ុកម៉ែបងប្អូនបាទស្អាតទេនេះគឺជាវัวបាទវัวពោះបាទវัวពោះព្រេងដែលបងប្រុសយកមកហ្នឹងគឺអាយុកាលរាប់ពាន់ឆ្នាំមកពុកម៉ែបងប្អូនបាទហើយវัวនេះគឺពិសេសបាទដោយគាត់ឲ្យរជាងបាទដែលមានស្នាដៃបាទដែលមានភាពច្បាស់លាស់បាទឆ្លាក់របស់ពុកម៉ែបងប្អូនបាទអញ្ចឹងនេះគឺយើងធ្វើជាព្រះអង្គប្រក់នាគមួយនិងព្រះអង្គផ្សាញ់នាគមួយពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានឈើបាទមានឈើមានបញ្ញាក្អែកបាទរបស់ដូនតាដែលពុកម៉ែបងប្អូនតាមរកជាងដែលមានទំនុកចិត្តនឹងការរចនាបត់ដោយដៃបាទនឹងភាពច្បាស់លាស់គឺពុកម៉ែបងប្អូនអាចអេត Telegram បាន0998677878រីឯប្រព័ន្ធ Smart 0818667878ហើយពុកម៉ែបងប្អូនដែលគាត់យកបន្តោងយកមកស្រោបដាំពេជ្រជាអីគឺយើងហ្វ្រីឆ្លាក់ដល់ដែរពុកម៉ែបងប្អូនណាបញ្ជាក់ហ្វ្រីឆ្លាក់តែបញ្ញាក្អែកទូទូចហ្នឹងបាទធំធំគឺយើងdiscount វិញបាទដល់ទៅជួយបានយើងហ្វ្រីឆ្លាក់បាទចឹងសង្ឃឹមថាពុកម៉ែបងប្អូនបានចូលទស្សនារាល់វីដេអូដែលជាងចម្លាក់ប្រមែនេះបានថោះបានជួយ like share បាទ share ចូលគ្រប់ share ចូល page នឹងមានការ discount 30% ណាបងបងណាបាទទាំងឆ្លាក់ទាំងស្រោបហើយបងបងដែលគាត់នៅតែមានគំនិតអាអូជាងទីយកមកស្រោបយកមកឆ្លាក់នឹងដោះដូរបាទចឹងបងបងតាមដានចុះពុកម៉ែបងប្អូនបាទតាមដានចុះគឺរាល់ការធ្វើមួយមួយយើងសិតតែមានវីដេអូច្បាស់លាស់បានបងៗយកមកនោះគឺយើងមានថតវីដេអូត្រឹមត្រូវមុននឹងទទួលបានអញ្ចឹងខ្ញុំឯអ្នកឃើញបាទពុកម៉ែបងប្អូនខ្លះគាត់ខូចគាត់របស់គាត់ជាងថតវីដេអូឯងនៅគាត់ថាមែនទៀតបាទអញ្ចឹងវាប្រហែលអញ្ចឹងសំខាន់គឺភាពច្បាស់លាស់ភាពសច្ចៈធម៌ទៀងត្រង់ទាំងអស់គ្នាបាទគឺខ្ញុំបានសុំតែកម្លាំងញើសឈាមទេបាទអញ្ចឹងទូអង្គបងប្រុសក៏ហើយបាទឲ្យគេយើងមានជាកណ្ដាលជូនបងប្រុសដែរបាទអញ្ចឹងបងបងដែរគាត់មានវល់មានឈើមានបញ្ញាក្អែកដុំទុយដុំធំអីបងបងអាចអញ្ជើញយកបានបាទទីតាំងខ្ញុំបានគឺមានតែមួយគត់គឺនៅខាងកើតសាលាបាទធំសិក្សាជ័យជំនះផ្លូវ376ផ្ទះលេខ250បាទខាងកើតសាលាបាទធំសិក្សាជ័យជំនះផ្លូវ376ផ្ទះលេខ250កែងផ្លូវ105អញ្ចឹងបងបងដែលគាត់ចង់បានទីតាំងផ្ទាល់បានគឺបងបងនៅតាមបណ្ដាខេត្ត25ខេត្តក្រុងក៏បងបងអាចផ្ញើមកបានដែរបងបងណាបានបងបងអាចផ្ញើមកបានគឺបងបងអត់បារម្ភថាបាត់អត់អីទេគឺបងបងអាចដាក់មក GNT បាទរយៈ4ខាននៅសាទូតំពងបងបងណាបើបងបងដាក់តាមរយៈ4ខានគឺនៅសាទូតំពងបើ GNT គឺបងបងដាក់មកតាមអាស័យឋានដែលខ្ញុំជម្រាបទៅបងបងហ្នឹងគឺគេដាក់មកដល់ទីតាំងខ្ញុំមកបាទអញ្ចឹងបងបងលែងបារម្ភថាឆ្លាញ់ទឹកដៃឈាមប្រមាណនេះណាប៉ុន្តែនៅខេតបាទនៅឆ្ងាយសង្កាត់មកយកគឺឥឡូវគឺលែងហើយបាទលែងបារម្ភថានៅខេត្តឆ្ងាយចិត្តហើយគឺបងបងអាចជួយមកដល់ទីតាំងបានបាទអញ្ចឹងខ្ញុំមកជាងចំណាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាន